ធ្វើចាខ្វៃជោគជ័យឯងបងប្អូនអស់តែ1រៀល49សេនទេជាមួយម្សៅភីហ្សាជឿបានអត់តោះមករៀនធ្វើចាខ្វៃជាមួយខ្ញុំបើបងប្អូនឃើញវីដេអូនេះមានប្រយោជន៍ជួយ share ម្នាក់មួយមកណាដំបូងបងប្អូនទៅផ្សារ Trader Joe យកកញ្ចប់ភីហ្សាពណ៌ក្រហមនេះបងប្អូនគេដាក់ស plan ហ្នឹងមានន័យថាសាបហើយយើងរោយម្សៅមីឬក៏ហៅម្សៅ all purpose ហ្នឹងពីលើថាមកកុំឲ្យវាស្អិតយើងលុញវាឲ្យវែងហើយកាត់ជា4ដុំទូចទូចមកហើយយើងយកតែមួយដុំយកមកធ្វើសិននេះសកត់វាឲ្យកប៉ិតមកហើយយើងយកប្រដាប់លុញហ្នឹងលុញឲ្យតប៉ែតស្ដើងធំកាន់តែល្អបន្ទាប់មកយើងយកប្រដាប់កាត់វាណាកាត់ជាចតកោនកែងធំណាហើយយើងកាត់ជាចតកោនកែងទូចទូចហ្នឹងមកបន្ទាប់មកទៀតយើងយកឈើចកាក់ដែលយើងត្រាំមួយទឹកហ្នឹងឲ្យសកត់នៅកណ្ដាលចំណុចសំខាន់ណាគឺយើងធ្វើមិនម៉េចអាស្រទាប់ទី1ហ្នឹងយើងត្រូវធ្វើឲ្យវាសើមអញ្ចឹងទៅដាក់ស្រទាប់ទី2មកយើងសកត់វាឲ្យចិត្តដើម្បីឲ្យពីរហ្នឹងស្អិតចូលគ្នាពេលយើងពងទៅបានវារីកចេញជាខ្លែបល្អដូចចាខ្វៃនៅខ្មែរអញ្ចឹងណាហើយផ្លូវកាត់មួយទៀតយើងអាចអឺវាថាប្រើតាមមួយស្រទាប់បានហើយយើងយកអាចកាក់ហ្នឹងសកត់វាឲ្យពុះជា2មកអាហ្នឹងក៏វាមួយយ៉ាងដែរតោះពីយើងធ្វើអញ្ចឹងហើយនៅសល់អាចម្សៅយើងអាចអឺយកវាលុញវារៀងស្ដើងតិចមកយើងកាត់ជាសរសៃវែងវែងមកលុញល្វីល្វីបំពងក៏ឆ្ងាញ់ដែរកូនក្មេងៗចូលចិត្តញ៉ាំអញ្ចឹងអញ្ចឹងវាស្រួយឆ្ងាញ់ហើយចំណុចសំខាន់មួយទៀតគឺយើងត្រូវទាញវាឲ្យវែងពេលដែលបំពងហ្នឹងភ្លេចអសភ្លើងត្រូវតែក្តៅដាក់ចូលភ្លាមយើងត្រូវត្រឡប់វាឲ្យលឿនហើយសកត់សកត់វាឲ្យបានវាប៉ោងឡប់ទៅត្រប់មកចឹងឯងពេលដែលភ្លើងក្តៅខ្លាំងយើងបន្ថយធំ medium បានណាOK ឆ្អិនហើយតែតែពីបងប្អូនមកថាសធំដែរតាហើយវារៀងប្រៃឡមឡមឆ្ងាញ់ស្រួយបងប្អូនអាចធ្វើបានម្ដងជោគជ័យហ្មងឆ្ងាញ់មែនបងប្អូនតែប៉ុណ្នេះគឺដឹងថាងាយស្រួលមែនតែនតែម្ដងចង់ញ៉ាំធ្វើបានពឹបពឹបហ្មងអរគុណបងប្អូនដែលបានតាមដានជូនពរឲ្យបងប្អូនធ្វើចាខ្វៃឲ្យបានជោគជ័យហើយចូល comment ប្រាប់ខ្ញុំផងណាពីអារម្មណ៍ពិតថាមិនដែរ។